ឲ្យវីដេអូហ្នឹងខ្ញុំផ្ញើទៅទាំងស្រីទាំងប្រុសអឺនិយាយទៅលក្ខណៈថាអ្នកខ្លះថាមនុស្សស្រីសាវ៉ាជាងអ្នកខ្លះថាមនុស្សប្រុសសាវ៉ាជាងប៉ុន្តែនិយាយទៅសាវ៉ាទៅទាំងអស់គ្នាហ្នឹងសាវ៉ាហ្នឹងដោយសារអីដោយសារម្នាក់ម្នាក់ស្រឡាញ់ស្រឡាញ់រត់តែស្រីស្អាតស្រឡាញ់រត់តែប្រុសស្អាតហ្នឹងតែស្អាតស្អាតហ្នឹងគេប្រាថ្នាច្រើនអត់ហើយអញ្ចឹងខ្ញុំជឿគាត់គាត់ជាងមិនសិនរងចាក់ខ្ញុំម៉ែជាងមិនសិនរងចាក់ជាពិសេសជាងមិនសិនរងចាក់មកអ្នករងចាក់គឺដឹងហើយថាជាងមិនសិនរងចាក់ម៉ែសាវ៉ាឲ្យប៉ិនញ៉ែស្រីជេអឹមហើយបើសិនជាខ្ញុំនិយាយខុសអីហាមជេខ្ញុំប្រាប់ហើយប្រាប់ខ្ញុំស្រួលមកកុំលក្ខណៈអីជេខ្ញុំអត់បានទេខ្ញុំជេវិញយល់ទេបាយបាយឃើញគេលេង TikTok ហ៎ចង់លេងណាបើកើដោនឡូតលេងគេតែពេលផុសបេះដូងអត់ដាក់បានដល់10បេះដូងទេមិនចឹងគាត់តែចិច្ចបេះដូងនឹងធ្ងន់ណាស់មែន2 3 រៀងមនុស្សប្រក្រឬមានអត់សំខាន់ទេសំខាន់បេះដូងខ្ញុំកំពុងតបាយបើសិនជាអ្នកចូលមកក្នុងជីវិតរបស់ខ្ញុំធ្វើឲ្យតបាយរបស់ខ្ញុំនឹងផ្សះអត់អីចឹកបើអ្នកធ្វើឲ្យខ្លាយវិញអញ្ចឹងសុចិត្តនៅម្នាក់ឯងល្អជាបងរវល់អូនយល់បងហត់នៅនឹងការងារក៏អូនយល់បងអត់សូវមានពេលវេលាជាមួយអូនដូចមុនទៀតក៏អូនយល់តែបើថ្ងៃណាមួយឡើងមានអូនទៅសង្ឃឹមតាបងនឹងយល់ដូចប្រូប្រងឯនឹងទិញទូរស័ព្ទថ្មីប្រូចាំមើលណាចង់និយាយថានេះទិញ Vivo ថ្មីចាំមើលប្រូចាំមើលណាចាំមើលទាំងអស់គ្នាបាទជួយខមមិនផងឃើញអត់ឡាអេទូរស័ព្ទថ្មីនេះឃើញអត់ទូរស័ព្ទថ្មីឃើញអត់ប្រូជម្រាបសួរបងប្អូនទាំងអស់គ្នានេះជា account TikTok របស់ថនក្រុមសូមបងប្អូនទាំងអស់គ្នាជួយឲ្យបេះដូងម្នាក់មួយម្នាក់មួយផងបាទបងស្រីខ្ញុំបាទចាំបាទច្រឡំចាស់ប្រាប់ថាហៅបីយើងមានចំណើសច្រើនយ៉ាងណាក៏ដោយតែយើងត្រូវចាំណាកុំបោះបង់មនុស្សដែលនៅក្បែរយើងនៅពេលដែលយើងអត់មានណាគេសោះនៅពេលដែលយើងដើរដល់ចំណុចសូន្យកុំបោះបង់ឲ្យសោះភូមិអ្នកនឹងជាមនុស្សដែលស្លាប់ចាប់បាយចាប់បាយស្ទេហើយបាក់ផ្លូវនៅផ្លូវនៅកោះកុងយើងចិត្តអត់ចិត្តឲ្យបាត់ចោលបងយើងកោះកុងយើងបាក់ផ្លូវឆ្ងល់ស្អីស្អីស្រឡាញ់ប្រុសរត់តែស្អាតរត់តែមានឡានជិះមានលុយចាយដឹងហេអាប្រុសស្អាតនឹងច្រើនដល់បោកដល់គេបោកតាំងថានៅលើលោកនឹងគ្មានទេប្រុសស្មោះដល់អានេះអាក្រក់ខោអត់ស្រឡាញ់លោកតាលោកតាបើបញ្ញាគេស្រឡាញ់ខ្ញុំស្រឡាញ់វិញមិនដែរឈឺចាប់អត់ខ្ញុំស្រឡាញ់មែនណាសម័យឯឡាគេស្នេហ៍រត់តែយាយយាយចោចំណៃឬអូនវិញស្នេហ៍អូនត្រង់ណាហើយទីមើលអើយមនុស្សផុសបានសង្សារធាត់ធាត់ប្រពន្ធកំប់កំប់សើពួកធ្វើបុណ្យដល់ហើយក៏ធាត់ចឹងគ្មានអាណាមើលឃើញទេលោកអើយស្រឡាញ់ប្តីណាស់តែយកតែអីពួកអៀងស្អាតអៀងស្វែហ្នឹងងាប់ហើយគេមានជម្រើសគេមានជម្រើសច្រើនស្មើគេមកយកបងឯងអាឡូសើតាមអូនសើអូត្រូវ100លានតែចឹងអាឡានឯងសើចសើចអូនកំពុងឡាយអូនណាហើយត្រូវ100លានសោះអញខ្លាំងមកមិនទីចឹងទេតែខ្ញុំខោហើយខ្ញុំក៏ជាកូនអ្នកខោដែរអញ្ចឹងខ្ញុំក៏យកអ្នកក្រដែរប៉ុន្តែខ្ញុំមិនយកអ្នកក្រដែរគ្មានកំណត់ទេខ្ញុំយកអ្នកក្រដែរមានកំណត់ព្រោះអីក្រនៅវិញនៅមួយយើងយូរតែខ្ញុំមានកំណត់ក្រនៅវិញអេ吓我一跳，你知道不？
ôm của nhóm đồ máu từ ná hộp bay hộp bay lên vô luôn mà bạn giờ khóa mình giờ mà ai là bay đo na khóa là nó bay đo tê thầy bay đo tê thầy đồ là ôm à lâu đi cứ chưa nè miền tây tha nè rơ ế trái đại cùng phong tài miền trung bộ sầm lấy cái ông bờ tây cam chi đúng à đánh chân ông sầm bài chết mà ông mà cứ với anh chèn thì ngược không à ôi ảo toàn không tới nay mà nay cái du lâu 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 em cứ đứng quanh cặp rạp vì bay na nó không tầng này mà tăng vì ngay đang máu tăng vì ngay thoát vì ô mùi nhông môi máu à lử từ hộp bay đưa từ lại nói cái ôi tất ôi bay rồi ôi bay phải chứa hộp mình tôn ô không phải chứa hộp mà tôn ô không nó ngồi qua đó mình mang không can thà nó mà bê chua kia nó khéo cái gì mấy trái không khi mình chuyển chiếc chua đặt nặng bắt đầu thòng hồi